នងក្រពើសំពើត្រែងលំណាំងដៅអនុងសាវរីស្ទឹងពេជ្រមិញចិនដាយើងឃ្លាតគ្នាឆ្ងាយអាល័យភាំងត្រាស្ដាយស្មុនកុមារខ្ញុំអើយថ្ងៃណានឹងបានជួបមកវិញបៃលិនអូតងតាមដងព្រៃធំថាបាទចិនយំនៅតាមដងភ្នំជំរំសោភីប៉ាហីអូនអើយយើងលាប់ជួបគ្នាក្រោមដួងច័ន្ទរីបានថ្នមពំងីអោបត្រកងបីស្ពានយូលបាកាត់រាប់រំស្រីទៅនំយ៉ាងចាំនៅពីងពេជ្រមេត្រីពីងដែលបូនស្មត់ថាស្មាំងទាំងក្ដីឥឡូវអ្វីអ្វីស្រីបំភ្លេចនឹងអស់ស្ម័គ្របងបដិញ្ញកើតរូបគេឆាត់ឆាយគេមានប្រាជ័យហើយអ្វីរូបបងក្រគ្មានអ្វីសោះក្របនក្រតាំងក្រប្រាក់គ្មានឈ្មោះមិននឹកនឹកស្មានសោះណែហាដែលស្មងប្រែជាអស់សងខឹមអំត្រីទៅនំយ៉ាងចាំនៅពីងពេជ្រមេត្រីពីងដែលបូនស្មត់ថាស្មាំងពាក់ក្ដីឥឡូវអ្វីអ្វីស្រីបំភ្លេចអស់ម៉ាក់បងម្ដេចកើតរូបគេឆាតឆាយគេមានប្រាជ័យដៃវៃរូបបងក្រគ្មានអ្វីសោះក្របនក្រស័កក្រប្រាក់គ្មានឈ្មោះមិននឹកស្មានសោះស្នេហាដែលស្មោះប្រែជាអស់សង្ឃឹមThank you.